បាទឈ្មោះគីហៃ ខ្ញុំខ្ញុំឈ្មោះសុនសានករុណាខ្ញុំឈ្មោះវ៉ាទីខ្ញុំឈ្មោះសុនជាជា បាទឈ្មោះសុខទូ ពួកយើងមកពីក្រុមអាសាសន្តិហើយខាងពួកយើងនឹងចុះប្រមូលទិន្នន័យនឹងហាងកាហ្វេចំនួន2ហាងកាហ្វេទី1នេះពួកយើងនឹងទៅហូបកាហ្វេហើយហាងកាហ្វេទី2ពួកយើងនឹងទៅធូបកាហ្វេអញ្ចឹងពួកយើងចុះទៅប្រមូលទិន្នន័យទាំងអស់គ្នា មានសួរបងយើងមកខាងសាលាសាកលវិទ្យាល័យអន្តរជាតិចង់សួរព័ត៌មានខ្លះពាក់ព័ន្ធមួយហាងកាហ្វេ ថតកាហ្វេក្នុងបងគិតថាប្រភេទមួយនេះដែលលោកតាជាងជាងលោកទៅជាគឺក៏ទៅជាអឺបងតើខ្ញុំអាចសួរសំណួរបងខ្លះពីកាហ្វេនៅហាងហ្នឹងបានអត់អឺជាធម្មតាបងចូលចិត្តអឺញ៉ាំភេសជ្ជៈអីនៅហាងហ្នឹងដែរ អាយឡាតេ អាឡាតេហើយអឺធម្មតាបងចូលចិត្តអឺញ៉ាំស្ករប៉ុន្មានដែរ អត់ស្ករ អស្ករសូន្យហើយអឺនៅក្នុងមួយថ្ងៃហ្នឹងបងអឺញ៉ាំកាហ្វេចន្លោះប៉ុន្មានកែវទៅប៉ុន្មានកែវ តែមួយកែវ តែមួយកែវទេអរគុណបងអរគុណបង អ្វីដែលបងចូលចិត្តពីភេសជ្ជៈមួយនេះហ៎ដូចជារសជាតិក្លិនអីចឹង ជាតិក្លិននៅញ៉ាំទៅយើងអត់មានគេង តើបងចូលចិត្តញ៉ាំវានៅពេលណាពេលព្រឹកថ្ងៃឬក៏យប់ ហើយថ្ងៃហ្នឹងថ្ងៃព្រោះថាយប់ញ៉ាំតែអត់គេងហ៎ អឺបងតែអាចសួរសំណួរបងខ្លះពីប្រភេទកាហ្វេនៅក្នុងណាក្នុងហាងបងហ្នឹងមានលក់កាហ្វេប្រហែលប្រភេទដែរ សម្រាប់នៅក្នុងហាងយើងយើងមានលក់កាហ្វេចំនួនពីរប្រភេទមានជាមួយនឹងគ្រាប់កាហ្វេរបស់ធូបយើងជាមួយនឹងគ្រាប់កាហ្វេអារ៉ាប៊ីកាប្រភេទក្តៅយើងលក់ដែរជាងគេប្រភេទថងឡាតេ អឺតើវាមានលក្ខណៈខុសគ្នាមិនរវាងកាហ្វេឆុងដៃហើយនិងកាហ្វេម៉ាស៊ីន អឺភាពខុសគ្នានៃការប្រើកាហ្វេឆុងដោយដៃនិងឆុងនៅម៉ាស៊ីនអឺវាមានរសជាតិឆ្ងាញ់ដូចគ្នាប៉ុន្តែវាអាស្រ័យតាមចំណង់ចំណូលចិត្តរបស់អតិថិជនដែលស្អាតអ្នកខ្លះគាត់ចូលចិត្តកាហ្វេហ្វិនអ្នកខ្លះគាត់ចូលចិត្តញ៉ាំកាហ្វេម៉ាស៊ីន បាទបងអរគុណច្រើនបងចូលចិត្តភេសជ្ជៈអីជាងគេ ជួយអាយឡាតេស្ករស តាមបងចូលចិត្តនៅពេលព្រឹកឬពេល អឺពេលព្រឹកពេលព្រឹកមុនបាយហើយនិងពេលរសៀល តើត្រីមួយកែវមានតម្លៃប៉ុន្មាន អឺត្រីមួយកែវចាប់ពីចន្លោះពី2ដុល្លារទៅ3ដុល្លារ អូខេបងថ្ងៃនេះខ្ញុំសូមជួបបងតាក់ទងវិធីជាអាហារតើបងចិត្តញ៉ាំភេសជ្ជៈអីជាងគេ បងចូលចិត្តកាហ្វេអបកា តើបងញ៉ាំប្រមាណកែវក្នុងមួយថ្ងៃ អឺបងធ្វើការពេញមួយថ្ងៃហ្នឹងអាចស្ដាប់ពីមួយកែវទៅពីរកែវ តើបងចូលចិត្តញ៉ាំពេលណាជាងគេ អឺអាចពេលព្រឹកមួយពេលនេះ តើត្រីមួយកែវនេះមានតម្លៃប៉ុន្មាន ត្រីមួយកែវតម្លៃ2រៀលកាគឺជាសម្រាប់កាហ្វេក្នុងមួយកែវជាច្រើនលក់តម្លៃខាងនេះចំណងចំណូលចិត្តកាហ្វេ អរគុណអ្នកទាំងអស់គ្នា